Selpak bia chia proleng kana prateh muay ba tho ot mien selpak mien vapatho te ke men hau prateh te chang selpak selpak vapatho ni thu bang hai au dang tha jeung chanh mau pi na prateh Cambodia robos jeung mien sangkream ram rai mien robob lai puich tat sa hai chang hai thveu aoy selpak ko chumnon daem chas chas kot slap os pha ni khu chia mochiep mndol muay da ban bondoh mndal somthien manuh da samkhan samrab aoy risai te tong no selpak ឈ្មោះ របស់ ខ្ញុំ អឿន Sreynuth ហើយ ឆ្នាំ នេះ ខ្ញុំ មាន អាយុ 22 ឆ្នាំ រៀន ផ្នែក សិល្បៈ គឺ ផ្នែក របាំ នៅ សមាគម ប៉ាប្រើ សិល្បៈ ហើយ សប្តាហ៍ ថ្ងៃ នេះ ខ្ញុំ រស់ នៅ ជាមួយ យាយ របស់ ខ្ញុំ បង ប្រុស របស់ ខ្ញុំ ប្អូន ស្រី ប្អូន ប្រុស ហើយ នឹង ខ្ញុំ គ្រួ សារ ខ្ញុំ គាត់ បែក បាក់ គ្នា ហើយ អញ្ចឹង គាត់ ហើយ ជា គាត់ អាច ជួយ ខ្ញុំ ឲ្យ បាន រៀន ចប់ រៀន អី មាន លុយ កាក់ ដោយ គេ រៀន បន្ត រៀន អី អញ្ចឹង ខ្ញុំ មាន តែ ខំ ប្រឹង ហើយ ខ្ញុំ ខំ រក ជំនាញ អ្វី មួយ គេ ខ្ញុំ អត់ ចង់ រំពឹង ទៅ ប៉ា ម៉ាក់ ខ្ញុំ ទេ ហើយ រំពឹង ឬ គ្រួ សារ អ្វី ខ្ញុំ រំពឹង គឺ ឬ ខ្លួន ឯង ឥឡូវ នេះ អ្វី ដែល ខ្ញុំ ប្រាថ្នា ក្នុង សុបិន របស់ ខ្ញុំ គឺ ខ្ញុំ ចង់ ក្លាយ ជា សិល្បករ ដែល មាន ឈ្មោះ ល្បី ល្បាញ មាន គេ ស្គាល់ ច្រើន ទៅ ណា មក ណី គេ ស្គាល់ គេ ស្លាញ់ គេ រាប់ អាន បច្ចុប្បន្ន Phare យើង មាន សកម្មភាព ធំៗ 3 ទី 1 យើង ផ្ដោត ទៅ លើ ផ្នែក បណ្ដុះ បណ្ដាល ជំនាញ សិល្បៈ ទី 2 គឺ យើង ផ្ដោត ទៅ លើ ផ្នែក ខាង គាំទ្រ សង្គម ទី 3 គឺ យើង ជួយ ផ្នែក ខាង អប់រំ ក្រៅ ប្រព័ន្ធ សិស្ស របស់ យើង ក្នុង មួយ ថ្ងៃ យើង ទទួល បាន រហូត ដល់ 1000 អ្នក ជាង បើ យើង គិត ទាំង អស់ ទាំង គ្រប់ ផ្នែក ទាំង អស់ tôi có thằng ấy, bởi vì anh ta miền ca nghe từ lâu từ đi, xem rap chuẩn bị ca thế, xem rap bóng pro nhưng mà sân chỉ ở miền pha, anh ấy nhưng mà bạn đang sắm máy à, đời xa ta tìm mũi cọt chưa mình đủ để bị ca. Chúng bắt một công việc bán. ខ្ញុំ អាយុ 25 ឆ្នាំ ជំនាញ របស់ ខ្ញុំ សៀក ហើយ ខ្ញុំ មាន បង ប្អូន ប្រុស មួយ ឈ្មោះ កុង វិមាន ស្ថានភាព គ្រួសារ របស់ ខ្ញុំ វា លំបាក ហើយ ក្រ ប៉ុន្តែ លំបាក យ៉ាង នៅ ក្នុង ផ្ទះ របស់ ខ្ញុំ អត់ មាន បន្ទប់ ទេ ពួក ខ្ញុំ គេង ជុំ គ្នា បង ប្អូន 3 នាក់ គេង នៅ ក្នុង ម៉ាក់ គេង នៅ ក្រៅ នៅ ក្នុង ក្តី ស្រមៃ របស់ ខ្ញុំ ខ្ញុំ ចង់ ជួយ ម៉ាក់ ប៉ា ហើយ នឹង ធ្វើ ផ្ទះ ឲ្យ ស្អាត សម្រាប់ ខ្ញុំ បង ប្អូន ខ្ញុំ 2 នាក់ នៅ ក្នុង សិល្បៈ សៀក ខ្ញុំ មាន អារម្មណ៍ ថា អត់ អាច ជួយ គ្នា បាន ទៅ វិញ ទៅ មក សម្រាប់ គ្រួសារ នឹង ម៉ោង 8 គឺ យើង ថេ លេង ថេ រាល់ ថ្ងៃ ហើយ នៅ ក្នុង រដូវ កាល ហៅ ថា លក្ខណៈ low យើង បាន បញ្ចុះ តម្លៃ ទៅ ដល់ ខ្មែរ តម្លៃ ជា តម្លៃ យើង បញ្ចុះ តម្លៃ សម្រាប់ គាត់ ប៉ុន្តែ សម្រាប់ មាន កុមារ ក្មេង នៅ តាម អង្គការ មួយ ចំនួន ដែល នេះ យើង អញ្ជើញ នៅ គាត់ ឲ្យ គិត ថ្លៃ ក្នុង ការ ចូល រួម ការ សម្ដែង ការ មើល ការ សម្ដែង របស់ យើង នៅ ក្នុង តង់ ឥឡូវ នេះ យើង បាន បណ្ដោះ បណ្ដាល ច្រើន យើង សង្ឃឹម ថា ពួក គាត់ ជំនាញ ចំនួន ក្រោយ ណា អនាគត ហ្នឹង នឹង អាច នឹង ជួយ បណ្ដោះ បន្ត សិល្បៈ នេះ ដើម្បី ឲ្យ សិល្បៈ ខ្មែរ ផង យើង មាន ការ រីក ចម្រើន ហើយ សម្បូរ បែប